បាទនេះបងបតង់បងបតង់ត្រួយខ្សែលេខ2ហ្នឹងហើយ5ដើមចំនួន5ដើមនេះ memory ខ្ញុំបញ្ចូលរួចអស់ហើយហ្នឹងហើយហើយអានេះបតង់ត្រួយខ្សែលេខ3ហ្នឹងហើយខ្សែលេខ3ហ្នឹងខុសត្រូវខ្ញុំបន្តិចខ្សែហើយនេះជង5ដែកហ្នឹងហើយខ្ញុំធ្វើរួចហើយហើយនេះបតង់តាទាមួយឈុតមានដបហ្នឹងហើយក៏ធ្វើរួចដែររៀបចំផ្ញើបងហ្នឹងហើយហើយនេះដែកបតង់ត្រួចហ្នឹងហើយខ្ញុំកាត់តាមតម្រូវដែលបងប្រាប់រួចហើយខ្ញុំចងក្បាលឲ្យទៀតហ្នឹងហើយហ្នឹងអរគុណច្រើនបងបងដែលចង់បានអឺសម្ភារៈដែលលេងមន់លេងតាទេលេងក្រួចហ្នឹងអាចតាក់ទងមកបានហើយនេះអឺជុងមន់យើងហ្នឹងយើងរៀបចំតឡើងទៀតហើយគឺតឡើងជុងតាទេក៏បានដែរហ្នឹងហើយអរគុណច្រើនបងបងហ្នឹងហើយថ្ងៃនេះខ្ញុំរៀបចំជូនផ្ញើជូនបងហ្នឹងហើយហើយនៅបងបងផ្សេងទៀតហើយក៏ចង់បានប្រភេទជុងអញ្ចេះហ្នឹងហើយខ្ញុំក៏រៀបចំធ្វើជូនបងដែរមួយឈុតដែរតែអត់បានធ្វើទេអាហ្នឹងខ្ញុំធ្វើប៉ុណ្នេះសិនហ្នឹងសមមកម្ចាស់ទៀតហ្នឹងហើយអរគុណច្រើនបងបង